ABC កម្ពុជា 107.5 FM នៅក្នុងកម្មវិធីប្រតិកម្មបន្តណាសូមជម្រាបសួរប្រិយមិត្តទាំងអស់គ្នាផងដែលកំពុងតែទស្សនាការ live ពីភ័យអាចារ្យអេរយៈពេល3ម៉ោងហ្នឹងណាបាទហ្នឹងហើយម៉ោងនេះគឺយើងម៉ោងចុងក្រោយម៉ោងគ្រូសាស្ត្រម៉ោងស្នេហាចឹងអ្នកដែលគាត់មានរបាត់អីផ្សេងៗជាមួយនេះយើងសប្បាយស្បាយតិចតិចណាបាទហ្នឹងហើយអរគុណច្រើនមានវត្តមានស្រាលនេះខាងបោះស្បាបាទហ្នឹងហើយឈ្មោះបោះស្បាហ្នឹងឈ្មោះដូចនេះអើសិងឡាវឡាវកាត់ឡាវមែនអត់ផងកូនខ្មែរតើបងអូកូនខ្មែរណាបាទអត់មានកូនកាត់កូនអីទេណាអត់ទេកូនខ្មែរបាទអូនស្រីម្នាក់ឈ្មោះបុសស្បាប៉ាន់ហ្នឹងហ្នឹងឯងបុសស្បាប៉ាន់គាត់ហ្នឹងឯងចាំមិនថាបុសស្បាប៉ាន់ហ្នឹងគាត់កាត់ឡាវគាត់កូនខ្មែរកាត់ឡាវគាត់ប៉ាកែណាអូនស្រីហ្នឹងបាទជាងព្រោះប៉ាកែសំដាយឲ្យមុខក៏ស្អាតទៀតណោះអីបុសស្បាក៏ចេះភាសាច្រើនណាស់ភាសាចិនទៀតណោះត្រូវឯងចេះចិនតែបងគាត់ថាយើងមិនទាន់ថាខ្លាំងហ្មងគាត់ថាបានហ្មងហ្នឹងឯងនិយាយបងទីបាច់ស្ញល់មិនជាប់មិនខឹងអេនឹងបងប្រែមចាញ់ទេបងចាហើយហៅទៅទៅដូចធ្វើគាត់ស្រួលខ្លួនបើស្រុកខ្មែរយើងរៀងក្តៅអញ្ចឹងណាហើយនេះចិនមកទៀតអាឡឺជីមកគាត់ទូកាឃើញគាត់និយាយអញ្ចឹងឃើញតែចិនបងមួយឯងចាំមើលទៅមើលដៃនេះស្រស់ស្លេះគាត់បាទស្លេះមកអាយមកសាលាឥឡូវមើលសុំនិយាយចិនតិចមើលចាឥឡូវនិយាយថាអរគុណអីអញ្ចឹងណាជម្រាបសួរបងប្អូនទាំងអស់គ្នាអញ្ចឹងអូជំនួយអតីនោះអតីចេះចិនណែតាបាទមកនិយាយពីអតីទីមើលនេះហៅនេះហៅម៉ែអូមកហាន់ហៅសិសិននេះនេះណាវ៉ាន់ហៅនេះនេះហៅលឺតាពូមានហាន់ហៅជាអីទៅជាមែនតែនេះបើបុកអីលេថាពូមានហាន់ហៅតិចអូនេះហៅអូមកបន្តទៀតបន្តទៀតមែនអរគុណ sponsor បាទអរគុណ sponsor ណាយើងច្រឡំនិយាយលេសៅទៀតណាច្រឡំរហូតមកសាលាអូច្រឡំរហូតហ្នឹងតែមែនអីដូចហាក់អីយជ័យអីមានហាន់ហៅមិនអតែយើងស្រួលបួនតិចណាហ្នឹងហើយចាំតែម្ដងចាសាចិនទេយត់អាចាដូចស្អើមានអ្នកទប់ក្អីឲ្យទៀតនិយាយលេងទៀតអត់ធៀបការងាររបស់យើងអូនិយាយនេះគឺថាឲ្យចម្រោះពណ៌តែម្ដងណាគឺសិតតែនារីស្អាតស្អាតណាមានដូចជាបាទកញ្ញាពើកកកបីបាទមានកញ្ញាមនិតបាទមានកញ្ញាតៃហើយនៅខាងចណាណាមានប្តីពីរអត់ប្តីពីរណាបាទថ្ងៃចាំទៀតយើងសវេថាបន្ទាប់ពីមានប្តីក្រោយអត់ប្តីចាំមិនអីចឹងណាចាប្តីគេមួយបាទចាហ្នឹងហើយបាទមួយចាហើយប្តីតតចោលមួយបាទហ្នឹងហើយតែប្តីស្រឡាញ់ប្តីខ្ញុំថាចិត្តទិញខុនដូឲ្យមួយទៀតហើយអូយចានិយាយតែខ្លួនឯងអូយនិយាយលេងទេបងហ្នឹងអូយខ្ញុំឆ្ងល់ដល់លោកគ្រូទិញខុនដូគ្នាក្បែរលុយហើយលោករុនគ្នាដូចលុយហ្នឹងហើយចាឲ្យតែប្តីស្រឡាញ់ទិញខុនដូឬក៏ក្បែរណាក្បែរនេះត្រូវអត់ទេបាទហ្នឹងហើយក្បែរលុយហើយសំខាន់ក្បែរប្រជាវត្តទេនឹងចុះប្តីយើងឲ្យយើងចេះស្ដាប់ធម៌ស្ដាប់អីចឹងទៅបាទមកអរគុណលេងអរគុណដល់ sport ណាចាអរគុណតដល់ប្រជាវត្តប្រជានៅចិត្តនឹងយ៉ាងមានន័យហើយងប់នឹងអរគុណ sport សម្រាប់បងផ្លុងចាកងផ្លុងគឺជាគ្រឿងបែបខែទូរស័ព្ទដៃដែលឈានមកគេនៅក្នុងប្រទេសកម្ពុជាតែម្ដងចាមានដំស្រាមាន power bank មានកាបលូធូហើយនិយាយទៅមានឆ្នាំងកៀបសក់អីទៀតអញ្ចឹងប្រិមត្តអាចទៅរកទិញកងផ្លុងបាននៅក្របបញ្ចូលសាខាទូទាំងប្រទេសកម្ពុជាតែម្ដងឬក៏អាចតាក់ទងតាមលេខទូរស័ព្ទចាគឺ016 577 075ចា016 772ចា577 075ចាអរគុណជាបន្តចាបងសុំណាអរគុណត្រង់ខាងណាប្រាំបេបេអូប្រាំបេបេនោះគឺជាផ្សាយត្រាគូដែលល្អសម្រាប់សុខភាពកូនរបស់លោកអ្នកណាបាទនឹងគឺមានគ្រប់វ័យសម្រាប់កូនកូនរបស់យើងតែម្ដងចឹងលោកអ្នកក៏ផ្លេចទិញប្រាំបេបេទៅទិញគ្រប់បណ្ដាទីផ្សារជាពិសេសពេលដែលកូនលោកអ្នកញ៉ាំប្រាំបេបេហើយគុំតនអាដូអូគុំតនអាបាសចោលសបកកប៉ុងគឺយើងទុកទន្សាប់របីដូយកម្សៅទៅដល់គូហ្វ្រាំបេបេជាច្រើនណាចឹងលេខទូរស័ព្ទរបស់ហ្វ្រាំបេបេគឺ012 809 7211 012 809 7211បាទបន្តទៀតចាបាទមកជូឡាចាសម្រាប់ប្រិមត្តគាត់មានបញ្ហាក្លិនមាត់ចានិយាយទៅគឺបាត់ថ្មិញបាត់អីអញ្ចឹងណានិយាយទៅគឺមាត់ស្អុយហ្មងចាបាទហើយតរតែមកជូឡាមកព្រោះនេះសាមកចាមកជូឡាគឺជាផលិតផលនាំចូលពីប្រទេសថៃហ្មងចាព្យាបាលអាការៈឈឺថ្មិញស្រឺថ្មិញឈាមតាអញ្ចឹងថ្មិញរាស៊ីថ្មិញនិងបំបត្តិក្លិនមាត់ចាតើតតាមរយៈលេខទូរស័ព្ទមកជូឡាបានចាគឺ070
ចាបង0861ចាសុំម្ដងទៀតបង012816671លេខឆ្នាំនៅថ្មីមកឆ្លាចាអរគុណបាទអរគុណតោះមកអញ្ចឹងស្រាប់លោកអ្នកដែលគាត់មានសំណួរស្នេហាផ្សេងៗណាគឺអាចតាក់ទៅមកខាង ABC បានណាយករួមចាំទទួលណាបាទនេះសុំខាងកញ្ញាតៃអីបាទតាមប្រកាសឲ្យបុកឲ្យញឹមរហូតដល់ឥឡូវអឺចង់ទៅគេការឲ្យគេមិនសុបាយចិត្តឲ្យគេពិបាកចិត្តលោកសាលាគឺថាធ្លាប់ធ្លាក់ធ្លាក់តាមបង្អួចអីមិនខ្ញុំមិនដែរធ្លាក់តាមបង្អួចទេនេះគេសឹកពេកហ៎ទៅតែប្រាប់ថាពេកមិនមែនទេទៅថាចង់ដោខ្ទើយហ្នឹងគេទៅលួចសិស្សីប្តីបងម្ដងម្ដងអូនចង់ដោបរិយាកាសលឺថាគាត់ដល់ប្តីលើកអាតីដល់អគុយលើកគួយអីតែក្រៃដូចថាទីទឹកអស់មកតាពេងចិត្តបត់តែគេខ្ញុំមានតែស្ទាំងអស់មកតាពេងគេលើថាគេដូចគេចង់ដោបរិយាកាសហើយបែរខោតែខាងប្រុសគេលើកដាក់អគុយលើកអូនគ្នាបាទនេះក្រៃបាត់មកចាប់បតនណាមិនដឹងតាពេលកាហើយអារម្មណ៍យ៉ាងម៉េចដែរគេតែពេលសួរតែអីចឹងណាអារម្មណ៍គេធម្មតាគេរីករាយគេមានក្តីសុខចាមិនខ្លួនព្រោះព្រោះអីចាំចង់ឲ្យព្រៀបធៀបមួយកាឲ្យធន់មួយកាឲ្យស្គមចាំងបាទមិនវិញពីរនេះបែរអត់តែកាឲ្យកាតានេះកាតាមានសាច់អាចណាស្គមទៅស្គមទៅរីករាយរីករាយមិនចំណាស់ចន់ជាងខ្ញុំបាទនេះគេសុបាយអត់ទេបងសេងគាត់តែបងតៃសាក៏ដឹងអានេះគេបន្ថែមទឹកអានោះគឺយកទឹកចាអត់ទេបងអាតៃហេអាចណាធម្មតាទេបងក៏អារម្មណ៍យកកាកាហើយអារម្មណ៍យកកាកាហើយខំមកលឺគាត់អុយអើយគេលឹកព័ត៌មានអាឡូ ABC អូបងមិនចាំមកអាឡូ ABC ឡើយទៅអូយបងអឺសាដល់បងអត់ទេបងសាលាគាត់ធ្លាប់អញ្ចឹងអញ្ចឹងតែគ្រាន់តែចេញមកគឺដឹងហ្មងអីអញស្អីអញហូតនេះចាំបបាយបលិសោច្រើនអូនសាលាគេធ្លាប់តាំងពីថ្ងោអញ្ចឹងរហូតដល់ឥឡូវលែងថ្ងោហើយរុនឥឡូវលូបោះរត់សុំចាញ់បើបតោចូលក៏បានអូនយន្តហោះចូលក៏បានទេឥឡូវតើអគុណលេខយសុំសនួរតែបន្តទៀតមកណាម្ដងស៊ីភុយចាងាយមកតើមកសនួរថាពីខែអតីតសិនអីមានតែមិនសួររឿងខ្លួនឯងណាអត់ដែរសួររឿងខ្លួនឯងទេតែរឿងអឌីញ៉ាលោកហើយមានរឿងស្អីមែនតែអឌីញ៉ាលោកគេអត់សួរខ្ញុំនិយាយមែនតើសាលាពេលខ្ញុំកាគេនៅតាក់តងប្តីខ្ញុំដែរចាអូយឯងក៏មកក្រាស់មែនហើយខ្ញុំនិយាយត្រង់អត់ទេខ្ញុំសួរប្តីខ្ញុំត្រង់ត្រង់បងមានដែរមានដែរត្រូវសាលាស៊ីស៊ីមុនខ្ញុំទៀតបងធីក៏នោះខ្ញុំគាត់មិនត្រូវខ្ចីអាវធំខ្ញុំពាក់ហើយមើលលេពាក់អាវធំខ្ញុំអត់ទៅដល់ពាក់ខ្ញុំត្រូវខ្ញុំរកមុខយូរឃើញអានអាវធំខ្ញុំអត់ត្រូវទេដល់ពាក់ខ្ញុំត្រូវពាក់ឡើងមកយប់អត់ខ្ញុំសួរស្នេហាអត់ឡើយតើមកសួរមកនឹងឯងសំពីខាងប្រិមត្តក៏តាក់តងមកមុននឹងបាទនឹងឯងក៏តាក់តងមកក៏ប្រាប់ថាក៏ស្រឡាញ់គ្នារយៈពេល1ឆ្នាំឯងសាឡាមនឹងឯងអឺរយៈពេល1ឆ្នាំហ្នឹងក៏មិនស្គាល់គ្នាលក្ខណៈថាជ្រាលជ្រៅអីប្រហែលដែរតែក៏មានបញ្ហាថាមករយៈចុងក្រោយហ្នឹងគឺសង្សាររបស់គាត់រៀងផ្លាច់ដាក់គាត់ចង់និយាយថាពេលខាងស្រីគេតាក់តងមកក៏ថាគាត់ទទួលស្គាល់ថាគាត់ប៉ិនប្រច័នដោយថាពេលខាងប្រុសគេទៅណាគឺសួរដេញដោគេរហូតនៅណាធ្វើអីគេនៅណាធ្វើអីគេចង់និយាយថាមនុស្សផនទៅពេលដែលគេលើកទូរស័ព្ទយើងគេលក្ខណៈថាគេលាក់បាំងដែរចាបាទគេសិននិយាយត្រង់ទេហើយទៅហើយទៅក៏ប្រាប់ថាខាងប្រុសក៏បានតែងតែប្រាប់គាត់ថាបើជឿចិត្តគាត់អាហ្នឹងកុំសួរដេញដោគាត់ច្រើនពេកចាព្រោះអីគាត់តែងតែផ្ដល់នៅការទុកចិត្តទៅខាងស្រីទៅខាងស្រីប្រាប់ថាមនុស្សផននៅពេលដែលដើរលេងច្រើនពេកអាចនឹងស្គាល់អ្នកផ្សេងអញ្ចឹងចាពេលយប់ឡើងគាត់ជួបជុំមួយមិត្តភ័ក្ដិចង់និយាយថាថ្ងៃណាក៏កម្មវិធីរហូតដែរតែអត់ដែរនាំបងស្រីទៅទេចាប៉ុន្តែគ្រួសារនាំទៅតែបើថាដើរលេងលក្ខណៈមិត្តភ័ក្ដិក៏នាំទៅទេហើយឥឡូវក៏ចង់សួរថាគាត់គួរធ្វើម៉េចព្រោះគាត់មនុស្សស្រីប៉ិនប្រច័នណាគាត់មិនដឹងគាត់ទប់អារម្មណ៍មិនកុំឲ្យប្រច័នសង្សារគាត់ច្រើនពេកគាត់ថាសង្សារធ្វើការអីគេធ្វើការធម្មតា
តែចូលដល់លេងរាល់យប់ទៅសុខលុយមែនតែកម្មធម្មតាមិនវិញទៅបងមិនធម្មតាចាំលេងរាល់យប់ទៅគាត់ថាដល់លេងក៏មិនដល់លេងលក្ខណៈដាក់យប់ដែរសាលាតែគ្រាន់តែរាល់យប់គឺមានកម្មវិធីរហូតហើយគាត់នឹងមិនដែរបានទៅជាមួយសង្សាទេគឺតលក្ខណៈគ្រួសារមិនឲ្យទៅតទៅមិត្តភ័ក្តិមិនដែរបានទៅសោះហ្មងចាអត់ទេចង់និយាយថាអេបើដើររាល់យប់ទៅគាត់នេះដែរគាត់សបោលុយម្លេះចាអានេះចង់និយាយថាដើរម្ដងម្ដងមិនអស់តិចណាយើងធ្លាប់មែនតើពួកយើងយូរយូរម្ដងអីហ្នឹងបើថាដើរទៅញ៉ាំអីញ៉ាំអីចឹងណាអឺពេលខ្លះយើងបារម្ភយើងនិយាយហេតុផលថាខ្ញុំមិនប្រច័នបងទេតែខ្ញុំបារម្ភអីចឹងណាដើរលេងយប់លោកចឹងចេះតែខ្លាចចាខ្លាចផឹកស្រាផឹកអីស្រវឹងទៅមានគ្រូថ្នាក់មានអីអីចឹងទៅឲ្យយើងរៀងចាស់ទុំជាងមុនអីបន្តិចទៅព្រោះសង្សារត្រឹមធម្មតាតើគាត់មានគាត់ប្រច័នចឹងតែស្រឡាញ់ធម្មតាត្រូវទេចាបាទហ្នឹងហើយមិនតែស្រឡាញ់ប្រច័នអឺតែស្រឡាញ់ប្រច័នតែគាត់មានប្រច័នហួសហេតុពេកដែរបាទអត់ទុកចិត្តគ្នាចាចាព្រោះការប្រច័នការប្រច័នភាគច្រើនមិនមែនកើតឡើងដល់ទៅឲ្យដោយការស្រឡាញ់មនុស្សស្លាប់មនុស្សខ្លះគឺការស្រឡាញ់របស់គាត់កើតឡើងដល់អារម្មណ៍របស់គាត់នឹងគឺអាត្មានិយមទី1ទី2អ្នកខ្លះកើតការប្រច័នរសារតែមនុស្សទាំងពីរអ្នកហ្នឹងអត់ទុកចិត្តគ្នាឥឡូវដល់រឿងបងស្រីអញ្ចឹងបើសិនគាត់ទុកចិត្តសង្សាររបស់គាត់ហេតុអីគាត់ត្រូវខឹងគាត់ត្រូវប្រច័នមកពីគាត់អត់ទុកចិត្តថាពេលទៅនឹងទៅមានស្រីទៅស្គាល់អ្នកនេះអ្នកនោះអីអញ្ចឹងទៅតែកាត់បន្ថយដៃលេងខ្លះទៅអាដើរលេងរយពេកណាអាលេងអង្គុយទៅដើរលេងមួយយប់មួយយប់រហូតដល់ថ្ងៃប្រហែលគាត់ស្បោលុយដើមហ៎បានសានឡៃនៅដើរលេងផឹកស៊ីរាល់យប់តែទៅពេលទៅជប្តីប្រពន្ធទៀតទៅនិយាយលេងនិយាយមិនបានហ្មងយកកុំថាអញ្ចឹងអានឹងដូចចាត់ណានិយាយក៏មិនផ្នែកដែរនៅជាសង្សារនិយាយគេមិនបានទេណាទៀតនឹងតែពេលនៅជាសង្សារមហាសានដើរលេងបានខ្លាយទៅជប្តីប្រពន្ធវានៅតែជាមួយឯងអាហ្នឹងឯងផ្សងសំណាងឯមនិតតែមិនជាច្រើនវាជប់ចឹងទេនេះអានេះក្តៅក្រហាយនៅប្តីវាអញ្ចឹងយើងចេះទៅយើងនិយាយជាមួយគាត់សិនទៅណាព្រោះយើងថាអឺចូលតាក់ទើបគ្នាបានមួយឆ្នាំដែរចង់និយាយថាយើងប្រាប់នេះប្រាប់ឲ្យល្អទេឥឡូវបងឯងចេះទៅបងឯងដើរលេងមួយយប់មួយយប់អស់ច្រើនហើយប្រាក់ខែយើងតែប្រប៉ុណ្ណឹងហ្នឹងឯងគ្មានសំលុយគិតគូអនាគតផងហ្នឹងសំលុយសំអីគិតតែដើរលេងពេកចឹងវាគុំសំដែរណាមួយយប់យកក៏វាសល់លុយដែរអឺសាក់និយាយទៅហើយឯងមើលទៅបើថាអឺទៅមុខមរួយទេក្នុងនាមយើងជាសង្សារទេយើងប្រញាប់កាត់ផឹកផឹងផឹងចាកុំឲ្យនៅយូរអូនឲ្យដាច់ភ្លឹមភ្លឹមទៅសង្សារឯងឯងប្រៃមនុស្សស្រីមកអីចឹងបាទណាខ្លួនឯងចាំយករបស់គេមកឥឡូវសុំបន្តទៀតណាចាឥឡូវសុំបន្តមកពីខាងណាពីខាងខ្ញុំមិនដឹងមែនបាទតន់ទទួលទូរស័ព្ទបានហើយចូលសាកអាប់មកអីសុំលោកស្នាមកសាលានេះខាងបងយើងពិសិដ្ឋកម្ពុជាក៏ថាខ្ញុំមានចងល់មួយបើខ្ញុំចូលដណ្ដឹងសាលាតើបង្កប់ប្រមាណអត់បង្កប់ទេបងឯងមិត្តរួមការងារសូមកុំច្រណែនសាលាអីសាលាអីចាសូមជួយបកស្រាយចងល់ដសានធំធេងម្នាក់មួយផងចាអូចូលស្ដីបងមកសាកនេះគ្នាសិនមកចាំជិះសួយឲ្យលោសិនណាបងខ្ញុំខំផ្ដោតយោបល់ទេបងមិនសិនជាមិនតាន់ផងខ្លួនទៅដើរចេញទៅល្អជាខ្ញុំមិនច្នៃទេបាទហ្នឹងហើយសាកសិនមកបងក្លោបែងទៅសាកគាត់ហើយបែងមានបញ្ហាគាត់បែងម៉ៅមក ABC ហ្មងអញ្ចឹងវាប៉ះពាល់ដល់ពូខ្ញុំអានេះខ្ញុំប្រាប់បែងទុកមុនប៉ះពាល់មិនខ្ញុំវាស្អីចំសាលាបុគ្គលិក ABC ស្រាប់ថាអឺអាមួយហ្នឹងធ្វើការនៅ ABC ឯងទៅសាកមកស្មានតែវាមិនដែររុនវាជាងលូទៀតអូចាគេមកប៉ះពាល់ដល់ស្ថាប័នហើយរុនស្អីជាងលូអាខ្លួនណាស្គាល់រុនខ្លួនណាយឲ្យណាគេមកស្គាល់ហើយស្អីមានលូស្អីគេបាទអញ្ចឹងឲ្យបាត់ឲ្យមកសាកសិនមកបងណាយើងកុំតន់និយាយអារឿងថ្លៃទឹកដោះថ្លៃអីហ្នឹងណាបាទពូសំខាន់ហ្នឹងមិនស្រួលលេងបើឯងមកយកតបភ្លើមចោះចិត្តទឹកដោះវាឯងងាប់ទៀតអរគុណតោះមកលើយសូពមានបន្តទៀតដល់បាទសូមស្នេហាពីខាងចំណែសូមអត់ទេសូមសនុមួយពីខាងព្រះមេដឹកគាត់តែតាំងមកសួររឿងប្អូនបើគាត់តិចដោយសារប្អូនបើគាត់នឹងគឺបានជ្រុលជុំមួយខាងសង្សាហើយឥឡូវនេះគេដោះដាយមួយសនេគេចង់នឹងថាបើគាត់ទៅផ្លូវច្បាប់ផ្លូវអីនឹងទៅតាមណាតាមណីព្រោះគាត់ថាប្អូនគាត់នោះអាយុទៅតែប្រហែលជាម្ដល15ឆ្នាំទៅឯងបាទហ្នឹងទៅចង់ប្រហែលហើយបើវាជ្រុលហើយជ្រុំរឿងហ្នឹងម្ល៉េះ
តាមកឥឡូវនេះគេមិនតែមកឲ្យយើងជេរទេគេតែមកសួរថាគេត្រូវធ្វើម៉េចព្រោះខាងនោះគេរៀងខ្លាំងដែររបៀបគេនិយាយមកម៉ាំងម៉ាំងបែបគេដឹងរឿងអីគេរបៀបនិយាយមកបែបគេថាគេអត់ខ្វល់អញ្ចឹងណាទៅជ្រុលជួមួយព្រមព្រៀងទេតែមានកូនមានអីអត់ទេអត់ទេមានកូនអត់មានទេណាហ្នឹងហើយហើយមិនទៀតតែប៉ុណ្ណឹងតែគាត់សួររឿងផ្លូវច្បាប់នេះទៅដាក់ពាក្យបណ្ដឹងទៅបងអានឹងអនិច្ចជនតាមផ្លូវច្បាប់អានឹងឯងមានបញ្ហាមានអីចឹងដាក់ពាក្យបណ្ដឹងអនិច្ចជនអឺទីថាអានេះអនិច្ចជនវាយគេអនិច្ចជនរំលោភអនិច្ចជនទៅជួម្នាក់ប្រុសនៅអាយុប៉ុន្មាន18ប្អូនស្រីនឹងគឺអាយុ15ណោះល្មមសំគ្នានេះគឺចង់និយាយថាករណីនឹងប្អូនស្រីស្រីមួយចំនួនឥឡូវនេះចង់និយាយថាបើយើងអត់ឲ្យតម្លៃខ្លួនឯងទេសួរថាណាគេឲ្យតម្លៃយើងណោះចាយើងត្រូវចេះស្រឡាញ់តម្លៃខ្លួនឯងតែពិតមនុស្សស្រីមានតម្លៃណាស់អូពីដើមនោះនិយាយសិតតែប្រុសក៏សិតទៅបង្រទីដល់បង្រើរាប់ខែទៅផ្ទះរាប់ខែរាប់ឆ្នាំតាមពេញចឹងដាច់ពី3មួយឆ្នាំមកបាទមួយឆ្នាំព្រោះប៉ាខ្ញុំចង់និយាយថាបើប៉ាខ្ញុំធ្លាប់ហ្នឹងប៉ាខ្ញុំធ្លាប់ហ្នឹងហើយចង់និយាយថាគាត់ចូលស្ដីម៉ាក់ខ្ញុំហ្មងនិយាយខ្ញុំគាត់ថាចេះបើសិនបើសួរនឹងបានរយៈពេលមួយឆ្នាំជាងសាលាលើកទឹកផងស្អីផងព្រោះជំនាន់ហ្នឹងយើងមានស្អីណាបាក់ទឹកបាក់ម៉ូទ័របូមទឹកស្រួលណាហើយផ្ទះក្បែរស្ទឹងមែនអត់ចាគាត់មើលសែងរហូតដល់ផ្ទះមែននៅចិត្តណាចាអើគេរេកទឹកថាអឺអញ្ចេះទៅអានេះបើចង់និយាយថាវ័យអនិច្ចជនអឺអានេះក៏មានទោសដែរដែលគាត់មានភេទក្រមអនិច្ចជនអាយុ15ឆ្នាំនឹងមានទោសតែគាត់ថាអឺបើចង់សម្រួលគ្នាគាត់សម្រួលទៅពួកអានេះក៏គ្មានបខំទេបើប្អូនគាត់នេះដែរនឹងគាត់ចង់ឲ្យថាអញ្ចេះក្មេងឥឡូវគាត់អនិច្ចជនវាមិនអ៊ីនសែនមែនតើគាត់អនិច្ចជនតែគាត់ឆ្លាតឆ្លាតតែក្មេងឡើយដឹងហងក្មេងឥឡូវហ្នឹងណាចាំមិនថាអឺបើថាសម្រួលគ្នាបានក៏សម្រួលតែបើតែគាត់ថាចង់ដាក់ពាក្យបណ្ដឹងហ្នឹងក៏ដាក់ទៅព្រោះបងគាត់អនិច្ចជនអ៊ីចឹងណាសម្រួលគ្នាសិនទៅព្រោះរឿងខ្លះពេលខ្លះដាក់ពាក្យបណ្ដឹងមិនស្មើហើយខ្លួនវាស្មើនឹងយើងហើយខ្លួនយើងអ្នកដីគេដឹងទេហ្នឹងហើយចាំមកឥឡូវសុំបន្តមួយទៀតណាពីខាងមនិតបាទទទួលបានហងចុះឃើញសម្រួលផ្សំមិនមកខាងណាអត់ទេអាមេរិកគាត់និយាយគាត់ចង់វាមិនខ្ញុំខ្ញុំនៅក្នុងគ្នាអ៊ីចឹងណាឥឡូវខ្ញុំមានតែមកអីចឹងតែមានចាំខ្ញុំធ្វើម៉េចលែងខ្ញុំអង្គុយសិនចឹងអីនេះហើយខ្ញុំទៅសួរអង្ស័យហើយធ្វើមកលោកគ្រូទៅតាមគ្នាសួរធ្វើមកមកខាងណាមកខាងណាហើយអត់មើលមកខ្លួនឯងចង់ប្រៀបមួយមេហើយហៀនចៃសបុម្ដងមកពួកខ្ញុំអត់មេចៃសិនចេះនេះហើយយកទៅនេះសបុនេះដាក់គោទៅទៅទៅនោះតកេះនោះតម្លងចាប់នោះយកទៅទៅលីទៅដាក់ម៉ូតូទៅយកទៅទូលយកទៅផ្ទះទៅសួរទៅបាទមកអបើសួរស្រួលតាមកចាអត់ទេនិយាយលេងទេអណិតគ្នាចាសបាទសិនណមិនមកបាទថាមកសិនណឥឡូវខ្ញុំសុំសនួរពីខាងប្រិមិត្តបើយើងដែលគាត់តាក់តងមកសុំសួរបងស្រីគាត់ថាគាត់តាក់តងមួយសង្សាររបស់គាត់នឹងបានមក4 5ឆ្នាំហើយសាលាតែក៏ប្រាប់ថារយៈពេលមួយឆ្នាំចុងក្រោយនេះគាត់រស់នៅមួយគ្នាដោយប្តីប្រពន្ធអញ្ចឹងចាហើយគាត់ថាគាត់តាក់តងនឹងគឺដំបូងឡើយនឹងខាងគ្រួសារខាងគាត់គាត់ថាគាត់តាក់តងនឹងដឹងថាឪពុកម្ដាយខាងប្រុសនឹងគេពេញចិត្តគាត់ទេហើយគាត់ថា5ឆ្នាំនឹងខាងប្រុសក៏គេមិនដែរនាំគាត់ទៅជួបម៉ែឪសាច់ញាតិគេដែរបែបអញ្ចឹងតែខាងប្រុសនឹងខាងកាមុនពេលវេលាឲ្យគាត់ហ្នឹងគាត់ថាមានស្ទើរតែ24ម៉ោងហ្មងនៅមួយគ្នាគាត់ថាអត់នៅមួយគ្នាហ្នឹងតែពេលដែលពួកគាត់ទៅធ្វើការអត់ទេពួកគាត់ធ្វើការតាធ្វើការតែអត់នៅមួយគ្នាអីចឹងទៅហ្នឹងហើយធ្វើការធ្វើអីនៅមួយគ្នាហើយខាងប្រុសបានលុយបានកាក់មកក៏គេប្រកល់លុយគាត់អីបែបអញ្ចឹងហើយដល់ពេលត្រឹមរយៈពេលសារក្រោយនេះគាត់ថាឪពុកម្ដាយរបស់គាត់ដឹងរឿងហ្នឹងគាត់ទៅពេញចិត្តណាតាមមែនថាឪពុកម្ដាយសំបីតែបងប្អូនរបស់គាត់ហ្នឹងក៏អត់ពេញចិត្តដែរចាហើយដល់ពេលអញ្ចឹងទៅខាងប្រុសក៏ដឹងហើយអញ្ចឹងទៅហើយពួកគាត់ហ្នឹងក៏ចាប់ផ្ដើមចេះតែមានបញ្ហារកម្មរកមួយគ្នាហើយខាងប្រុសហ្នឹងក៏ចេះតែបោះពាក្យសម្ដីមកថា
គេអត់មានលទ្ធភាពក្នុងការមើលថែគាត់ទេអញ្ចឹងណាគេក្រអញ្ចេះមួយអញ្ចោះពីរហើយណាមួយម៉ែឲ្យខាងស្រីណាត់ពេញចិត្តទៀតតាំងពីដំបូងមកគាត់មិនໃຈចាដំបូងគេមិនដឹងថាម៉ែឲ្យខាងស្រីណាត់ពេញចិត្តចាហ្នឹងហើយគាត់ថាគាត់បើបាញ់ໃຫយសម្រាប់គាត់ទៅគឺគាត់ថាម៉ែឲ្យគាត់អត់ពេញចិត្តតែគាត់មិនមែនដាច់ចាហង្ការថាឲ្យតាក់តងហ្មងទេហើយគាត់ថាសម្រាប់គាត់គឺគាត់មានលទ្ធភាពក្នុងការរកស៊ីចិញ្ចឹមខ្លួនឯងវាដូចអីដែលខាងប្រុសគិតថាអត់មានលទ្ធភាពចិញ្ចឹមមួយពីរអញ្ចឹងណាហើយគាត់ថាស្រាប់តែម្សិលមិញថ្ងៃហ្នឹងគាត់មានរឿងទាស់មាត់មួយគ្នាដោយសារតែប្អូនរបស់គាត់ហ្នឹងនៅរៀនដល់ពេលអញ្ចឹងគាត់គិតថាប្អូនរបស់គាត់ហ្នឹងគាត់ត្រូវការគាត់គង់ប្អូនគាត់ដែរអញ្ចឹងទៅគាត់ក៏ចង់ប្រមូលខាងប្រុសហ្នឹងទៅទិញកៅឲ្យប្អូនគាត់ហ្នឹងហើយហើយស្រាប់ខាងប្រុសហ្នឹងបោះពាក្យសំដីមកអើរបៀបថាពេញចិត្តអញ្ចឹងណាចាពេញចិត្តអញ្ចឹងថាមនុស្សប៉ុណ្ណឹងចាំបាច់ត្រូវគាត់គង់ឲ្យចេះមួយចេះពីរអញ្ចឹងតែក៏ប្រែថាក៏ទាស់ពាក្យសំដីគ្នាខ្លាំងបាទហើយគាត់ថានេះសម្រាប់គាត់គាត់ថាគាត់ខាងស្រីគាត់មានអារម្មណ៍ថាគាត់ដូចលះបង់ធំធេងណាគាត់ថាបើនិយាយពីប្រៀបធៀបបងប្អូនគាត់បកកើតឬក៏ពុកម្ដាយគាត់គាត់មិនផ្គត់ផ្គង់ដល់គាត់គ្រប់គ្រងមនុស្សប្រុសម្នាក់ហ្នឹងទេចាចាគាត់ថានិយាយទៅរបស់ល្អល្អរបស់ថ្លៃថ្លៃពេលខ្លះសុខចិត្តអត់ខ្លួនឯងដើម្បីទិញឲ្យខាងប្រុសហ្នឹងឯងបែបអញ្ចឹងតែឥឡូវហ្នឹងក៏បែបថាចេះតែរលេះឆ្លោះមួយគាត់រហូតដោយចោទថាគេអត់មានលទ្ធភាពគេមិនមានហើយពុកម្ដាយគាត់អត់ពេញចិត្តគេអញ្ចឹងទៅចាខ្ញុំស្អប់មនុស្សប្រុសបែបហ្នឹងណាហ្នឹងហើយចង់និយាយថានេះឥឡូវបងនិយាយមែនទែនប្អូនស្រីណាចាឥឡូវចាត់ទុកថាឲ្យឆ្កែស៊ីចុះបាយត្មងទៅអូននិយាយឲ្យខ្លីបើនៅទៅហាត់ដៃទៅពេលធានាជាងហ្នឹងគាត់ចង់និយាយថាមនុស្សប្រុសអត់មានទំនួលខុសត្រូវក៏ពិតក្តីស្រឡាញ់ពិតប្រកបទៅសំខាន់លើមនុស្សប្រុសមនុស្សប្រុសនិយាយមែនទែនណាចាំកន្លែងហ្នឹងទៅកំរអពុកម្ដាយនេះបានណាចា៎បើថាតាគេស្រឡាញ់យើងមែនតើគឺតាមគេបដូរបដាច់ចង់មើលពុកម្ដាយគេមិនពេញចិត្តមិនមិនគឺអត់មកអាតាំងពីដំបូងនោះមិនគាត់មិនថាគ្មានលទ្ធភាពមិនគាត់ថាមិននេះដល់តែអារស់នៅជាមួយគេឆ្អែតឆ្អន់នៃទៅពេលហាត់មកធ្វើនិយាយថាមិនស្រឡាញ់បាត់ធ្វើថាស្អីស្អីណាដល់កាហាយមកតែអញ្ចឹងអញ្ចឹងមិនបាក់ចំឯងទៀតហើយយោប៉ះចំអញអីនេះស្រួលរបស់គេដែរឲ្យលុយឯងវិញទៀតបាទអត់ទេបងនិយាយមែនតើចា៎បាទខ្ញុំដឹងថាអឺជឿចិត្តអូនស្រឡាញ់ហើយឈឺចាប់ដែលថាខំលះបង់ព្រមអាចារ្យក្តីស្រឡាញ់ជូនគេតែបងថាមនុស្សប្រុសម្នាក់ហ្នឹងចាបងបាទអាចបន្តទៅមុខទៀតក៏គ្មានបានស្អីដែរចាមានតែកាវេទនាជាប់ខ្លួនមានតែកាវេទនាអញ្ចឹងអឺវាសំណាងដែរយើងមិនទាន់បានមានកូនមានអីអញ្ចឹងចាត់ទុកថានេះជាបတ်ពិសោធន៍មួយសម្រាប់យើងអត់ទេខ្ញុំផ្ដាំឲ្យម្ដងហើយម្ដងទៀតសម្រាប់មនុស្សស្រីអឺសម្រាប់សូឡាខ្ញុំនៅតែប្រកាន់យើងក៏ប្រញាប់បដអោខ្លួនប្រាណទៅគេម៉េះចាសូឡាឆ្ងល់ឡាបងចាំការចាំអីហើយសិនទៅចាំមនុស្សហ่าទុបីស្គាល់គ្នាប្រហែលឆ្នាំក្រោយក៏ដាច់មើលចិត្តគ្នាដឹងហ្នឹងហើយយើងត្រូវផ្ដោតតម្លៃដល់ខ្លួនឯងពួកមនុស្សប្រុសខ្លះនឹងវាហែកគេយើងវាស្អីវាស្អីយើងអីអញ្ចឹងទៅណាខ្ញុំកុំនេះពេកកុំចេះថាងាយងាយពេកណានេះនិយាយមែនតើយើងត្រូវផ្ដោតតម្លៃដល់ខ្លួនយើងហ៎តើតាថ្លៃទឹកដោះតើតាបណ្ដាការក្រាបផ្ទឹមដល់កទេចុះចាស់ទៅអីក្រឹមសិនបាទខ្ញុំប្រកល់ឲ្យអ្នកឯងឯងធ្វើអីធ្វើតើបាទតើនេះយើងមិនតន់ទេលេងតែរស់នៅជាមួយគ្នាអីអញ្ចឹងកើតទេណោះនឹងឲ្យអរគុណច្រើនតោះមកឥឡូវយើងសុំបន្តទៀតមកពីខាងស្រីពៅចាបងពៅចាបាទសុំសនុមួយពីខាងបងផតដែលគាត់ឆានមកបងរតនតាតចាគាត់ចាក់មកនៅក្នុងផេក ABC ក៏សុំសួរទីសាឡាប្រាប់ថាគាត់ការជាមួយប្រពន្ធរបស់គាត់តាំងពីឆ្នាំ2014ហើយគាត់មកនៅខាងប្រទេសបារាំងណាគាត់មកធ្វើការចាហើយប្រពន្ធកូនរបស់គាត់នៅខ្មែរគាត់ថាពេលដែលគាត់មកនៅស្រុកបារាំងហ្នឹងគឺរបៀបមួយឆ្នាំគាត់មកលេងប្រពន្ធគាត់ម្ដងហើយមកលេងហ្នឹងមួយខែពីរខែអញ្ចឹងណាចាហ្នឹងហើយមួយឆ្នាំហ្នឹងបានមកលេងស្រុកខ្មែរម្ដងបានមួយខែពីរខែអញ្ចឹងទៅគាត់ថាហើយហីរៀងរាល់ខែគឺគាត់ផ្ញើលុយមករហូតតែស្រាប់តែដល់ពេលមករយៈចុងក្រោយដែលគាត់ថាមកដល់ឥឡូវហ្នឹងគឺប្រពន្ធរបស់គាត់សុំគាត់លែងណាគាត់ថាសុំគាត់លែងហើយអត់ដឹងថាមានមូលចង់ថាគាត់ថាមិនមែនមានមូលហេតុអីយើងឈូសគ្នាតិចតួចអីអញ្ចឹងណាតែគាត់ថាបើសិនជាគិតជារឿងវាមិនធំដុំដល់ថ្នាក់បើប្រដីប្រពន្ធផ្សេងគេមិនអាចលែងលះបានទេហើយគាត់ថាតែមកប្រាប់គាត់លែងលះរបៀប
បឋមហុយហុយហ្មងបឋមដូចបញ្ញាបញ្ញាបឋមហ្នឹងហើយហើយក៏បែបថាគាត់អាចទៅស្រុកខ្មែរបានតែបើគាត់តាមតែទៅបើគាត់ឡើងចុះឡើងចុះឡើងចុះគាត់មិនត្រូវបញ្ហាជាមួយនឹងកន្លែងការងារហើយគាត់ថាគាត់ការជួបប្រពន្ធរបស់គាត់ហ្នឹងសម្រាប់ឲ្យពីពីយទៅតាមច្បាប់អត់តែសម្រាប់គឺមានទាំងអស់ចាប់តាមចោលទាំងអស់ហើយគាត់មានកូន2នាក់ទៀតណាហើយគាត់ថារយៈពេលដែលគាត់តាំងពីគាត់មកឡាវនៅសុខរៀងហ្នឹងមកតាំងពី2014ហ្នឹងមកគឺគាត់មានលុយអីផ្ញើឲ្យរហូតមិនដែរចេះឲ្យខ្វះលុយចាយទេប៉ុន្តែបាទតែគាត់អត់ចង់ធានាប្រពន្ធគាត់យកទៅនៅបារាំងទេឬក៏មិនតាន់ពួកគាត់មកធ្វើការនឹងសាលាហើយអាណត្តិដែលផុតនឹងគឺឆ្នាំ2021អូចិត្តដែរហើយចា2021ដែលទៅផុតនឹងហើយតែចង់យ៉ាងចេះមុននឹងមកនឹងគឺអូខេព្រមព្រៀងជាមួយគ្នាតាបាទចាមានកូនមានអីហ៎មានកូន2នាក់គេយ៉ាស្ដាប់តែកូន2ទៀតណោះនឹងឲ្យមិនអាចហ្នឹងហើយតែចង់និយាយថាចេះបាទតោះមកតោះទៀតណាហ្នឹងហើយហើយដល់ពេលហើយឥឡូវគាត់ចង់សួរគាត់ថាប្រពន្ធរបស់គាត់និយាយថាមិនបាច់មកក៏បានដែរឲ្យតែនិយាយអូខេលេងលះហ្នឹងទៅបាច់គាត់មិនថ្មីដឹងតែមានធ្លាប់ណាមនុស្សស្រីខ្លះពេលប្តីធ្វើការនៅកូរ៉េដូចថាដូចសบายចិត្តលុយដុល្លារផងអូសบายចិត្តលុយដុល្លារផងមានលុយមានអីផងដូចនៅស្រួលដូចតន្តហានេះវាចេះតែឡើងមកតែហ្មងចា៎ពេលខ្លះនេះវាតម្រូវការរបស់មនុស្សសាលាប្តីប្រពន្ធវាខ្ជាក់ខ្ជាក់មកឲ្យអីចឹងទៅអូតែនេះយើងអនុដដល់ប្តីដែរប្តីចេះមកឲ្យប្តីចិត្តមកវិញទៀតឲ្យមើលទៅគាត់ស្រឡាញ់ប្រពន្ធខ្លាំងហ្នឹងណាបាទសាលាអឺអូខ្ញុំមិនដឹងថាម៉េចទេបងបើមនុស្សស្រីបើគេអស់ចិត្តហើយចាំឈ្នះទេអានេះតើគេអស់ចិត្តហើយគឺចាំឈ្នះទេអត់ទេពេលខ្លះនិយាយមែនតើណាពេលខ្លះមិនថាប្រៀបធៀបអីទេអឺមនុស្សស្រីខុសពីមនុស្សប្រុសអញ្ចេះខុសគ្នាបន្តិចបន្តួចវាដាក់ខ្លះដែរចឹងមនុស្សប្រុសជាងកើអាចថាមានស្រីតែប្រពន្ធដើមនៅយកទេតែបើមនុស្សស្រីអត់ទេអត់ទេមនុស្សប្រុសទ្រឹស្ដីរបស់គេចេះរឿងស្រីគេយកថែមយកតែបើឲ្យលេងប្រពន្ធគេលេងមនុស្សស្រីអត់ចេះហេថាមនុស្សប្រុសហើយមនុស្សស្រីមនុស្សប្រុសឧទាហរណ៍ថាក្នុងចំណោម10មានស្រី9ទៅ10បាត់ហើយប៉ុន្តែអាចមានមួយដែលលេងប្រពន្ធយកស្រីតែមនុស្សស្រីបើជ្រុលមានមនុស្សប្រុសហ៎10មាន8 9យកប្រុសបាត់យកប្តីហ៎គឺអញ្ចឹងហ្មងអញ្ចឹងហ្មងអត់ឃើញជាក់ស្ដែងអញ្ចឹងមែនអញ្ចឹងវាអាចលក្ខខណ្ឌចឹងដែរទីមួយដោយសារដោយសារដុល្លារវាច្រើនដែរអញ្ចឹងណាមកពីបារាំងវានឹងខ្ជិះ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 ដែរដុល្លារបាទហ្នឹងហើយហើយបូករួមនឹងប្តីអត់នៅទៀតយូរយូរមកម្ដងអីចឹងទៅវាអត់សក់វារឿងនេះដែរអញ្ចឹងណាក៏ជួបអ្នកណាផ្សេងផ្សេងទៀតមកចែចង់មកលួងលោមអីចឹងហើយដូចយើងដឹងសារពេលឥឡូវសម័យសង្គម Facebook សង្គមអីទៀតគឺការទៅងាយស្រួលទៀតបាទណាដូចលេង TikTok លេងអីនោះมันមានអ្នកចាប់អារម្មណ៍ត្រូវអីសិពើបាទហ្នឹងហើយចាតោះហ្នឹងហើយចឹងបើអឺបងប្រុសនេះខ្ញុំមិនដឹងទេសម្រាប់ចិត្តលើបងទេបងបើសិនជាខ្វាត់គេមិនឈ្នះផងចាមានតែឲ្យគេទៅទៅអឺមានតែឲ្យគេទៅទៅតែសំខាន់នោះអាណិតកូននោះទៀតណាប្រពន្ធនោះវាអត់ចេះអាណិតកូនអត់ចេះអាណិតកូនអាណិតអីណាសាក់ញ៉ៃឈ្មោះគាត់ម្ដងទៀតមើលថាឥឡូវមិនដែរអូនឯងដោយសារអូនឯងមានថ្មីឬក៏យ៉ាងម៉េចលោកគាត់មិនទាន់មានថ្មីមានអីអីអញ្ចឹងណាបាទមើលសួរគ្នាឲ្យច្បាស់លាស់ទៅមើលតែបើថាគេមានថ្មីគេទៅហើយចាំជាប់ទេដល់ទៅហើយបាទអរគុណបាទឥឡូវសុំមួយទៀតណាចា ABC កម្ពុជា 105.5 FM សុំព័ត៌មានប្រិមត្តដែលគាត់ប្រទះឃើញឡានដឹកថ្មហើយគាត់ដឹកច្រើនបងសាលាឲ្យបើកលឿនទៅជ្រុះថ្មខ្ទាតតាមផ្លូវត្រូវគេថាឯងនៅខាងផ្លូវលេខ5ពីកំពង់ឆ្នាំងឡើងមកពេញមិញមកដល់ក៏ថាហើយជាអាចនឹងហួសទឹកហូតហើយហើយនឹងសុំព័ត៌មានមួយទៀតដែលសារមានប្រិមត្តខមមិននៅក្នុងការឡាយផ្ទាល់បងឈ្មោះទេ2ខីដែលគាត់សួរថាអឺចង់ដឹងក៏ចង់ដឹងរឿងល្ងាចម៉ាញ់មកមកកូនចាប្រហ្មមិនចាយរឿងដែលជួយគេក្នុងការនៃគុណៈចរាចរហើយគេចោទថាគាត់បោកហើយយើងសុំប្រកាសម្ដងទៀតហ្មងព្រោះយើងព្យាយាមប្រកាសប៉ុមមានច្រើនដងដើម្បីរកជនរងគ្រោះគ្រោះថ្នាក់កាលពីយប់ថ្ងៃទី15ម៉ោងប្រហែលជា11ទៅ11កន្លះយប់នៅខាងផ្លូវកបាត់ក្រុងសៀមរាបនៅខាងម្ដុំកបៃរៀលគាត់ថ្នាក់ចរាចរណ៍ហ្នឹងគឺជននគ្រោះស្វងហើយដួលម៉ូតូអុយបាទដួលម៉ូតូចាំធំមែនឆ្លងតាមបោះសាលាហ្នឹងហើយដួលម៉ូតូហើយរងរបួសធ្ងន់ណាហើយខាងប្រិមត្ត ABC ដែលគាត់តាក់តឹងមកហ្នឹងគឺមានបងស្រីមានប្រិមត្តផ្សេងផ្សេងដែលគាត់បានឃើញហើយគាត់
ជួយឆែកលេខទូរស័ព្ទរបស់ជននៅក្រុមហ្នឹងតែតែគ្រួសារហើយនៅក្នុងទូរស័ព្ទរបស់ជននៅក្រុមហ្នឹងគឺមានលេខដែលសែលឈ្មោះគាត់បានតែដូចជាតែ2តែ2មានឈ្មោះភ័ក្រហើយគាត់តែទៅពេលយប់ម៉ោង11កន្លះហ្នឹងជួបអ៊ំសម្ញាក់ឈ្មោះភ័ក្រហ្នឹងគឺអបប្រាប់ថាស្គាល់ជននឹងគ្រោះហ្នឹងក៏ចាប់ទៅតែតលេខផ្សេងទៀតទៅអញ្ចឹងណាហើយថាស្គាល់ទៀតតែខ្ចៃដាននឹងគឺទូរស័ព្ទជននឹងគ្រោះរោគ្រួសារតាក់តងមកក៏បានគ្រួសារគេមកទទួលជននឹងគ្រោះនៅខាងម្ដុំកបីរៀលថាកបីរៀលហ្នឹងឯងកបីរៀលអញ្ចឹងឯងនៅខាងផ្លូវក្បាត់ក្រុងសៀមរាបហើយមិនតែមកដល់ម្សិលមិញហ្នឹងគឺខាងអ៊ំស្រីដែលឈ្មោះថាភ័ក្រដែលបានដែលប្រិមត ABC បានតេទៅសួរថាសាច់ញាតិរបស់ជននឹងគ្រោះមែនហ្នឹងគឺតេមករករឿងវាថាគាត់ខឹងគាត់ជេរខាងបងស្រីដែលតេតែនឹងថាតេតែគាត់កដាយប់នឹងបោកគាត់អញ្ចឹងណាបោកថាមានគ្រួសារគ្រោះថ្នាក់ចរាចរណ៍ហើយពួកគាត់អះអាងដាច់ខាតព្រោះយប់ម្សិលមិញមកមកកូនចាំនឹងយើងឲ្យគាត់ចូលនេះហើយព្យាយាមប្រាប់គាត់ថាករណីហ្នឹងមិនមែនបោកទេគ្រោះថ្នាក់មែនហើយលេខនឹងសែក្នុងទូរស័ព្ទជននឹងគ្រោះអញ្ចឹងណាតែគាត់ដាច់ខាតថាបើមិនបានជួបរឿងជននឹងគ្រោះទេគាត់នឹងដាក់ពាក្យបណ្ដឹងទៅបងស្រីដែលបានតេតែគាត់ទាំងកដាយប់នឹងអញ្ចឹងឥឡូវយើងសូមប្រកាសសួររកជននឹងគ្រោះដែលបានគ្រោះថ្នាក់ចរាចរណ៍ដួលម៉ូតូកាលពីយប់ថ្ងៃទី15នៅម៉ោង11យប់នៅកបីរៀលផ្លូវវាងក្រុងផ្លូវក្បាត់ក្រុងសៀមរាបនៅខាងសង្កាត់កបីរៀលផ្ទាល់ហ្មងព្រោះអ៊ំស្រីគាត់ខឹងខ្លាំងថាតែតើបោកគាត់អីចឹងណាតែយើងខ្លាចតែគាត់សាច់ញាតិរបស់ជននឹងគ្រោះហើយព្រោះសែវឈ្មោះហ្នឹងបងសាឡាតែអាចគាត់ភាំងយប់ផងគាត់ភ័ន្តខឹងតែមកទាំងយប់គាត់ក្រឹកឃើញចឹងណាយើងខ្លាចតែសាច់ញាតិគាត់ផងហើយជននឹងគ្រោះហ្នឹងពេលប្រិមត្តគាត់ថាពេលបងប្អូនមកយកហ្នឹងគេក៏ជាអ្នកនៅចិត្តកបីរៀលហ្នឹងដែរតែយើងមិនដឹងថាភូមិមួយណាចាចឹងប្រកាសជននឹងគ្រោះដែលគ្រោះថ្នាក់ចរាចរណ៍យប់ថ្ងៃទី15ម៉ោង11យប់នៅកបីរៀលតាក់ទងមក ABC ផងបាទអរគុណច្រើនណោះតោះមកឥឡូវយើងសូមសម្រាប់សិននៅក្នុងកម្មវិធីបាទតោះបន្តមួយទៀតចាសូមមួយទៀតពីខាងប្រវត្តិសាស្ត្រក៏បដោមកហ្នឹងគឺនៅផ្លូវ60ម៉ែត្រនេះក៏ប្រហែលថាមានឡានកុងតឺន័រមួយហ្នឹងបើកមានដឹកគូទូកុងតឺន័រចាប៉ុន្តែទូកុងតឺន័រហ្នឹងវាវែងជាងណាសាឡាវាវែងជាងចង់ពាក់កដាហ្មងហើយឡានហ្នឹងគឺខ្សែភ្នំពេញ 3E0711 អសំតោភ្នំពេញ 3E0713 ចាភ្នំពេញ 3E0713 ក៏ថានេះនឹងសល់ពាក់កដាហ្មងហើយឮសូរខ្លាក់បាទហ្នឹងហើយខ្លាចមានគ្រោះថ្នាក់មានអីចឹងទៅណោះអរគុណតាលីយកសូមសម្រាប់សិននៅក្នុងកម្មវិធីសម្រាប់លោកអ្នកដែលគាត់ត្រូវការកម្មង់តិចនៅប្រតិផលសុខភាព ABC គ្រប់មុខជាពិសេសត្រីក្តាមគៀវទឹកក្រូចស្រស់ពោតណោះគឺមានថ្ងៃហ្នឹងណាហើយនឹងគ្រប់មុខប្រតិផលផ្សេងផ្សេងទៀតដែលលោកអ្នកត្រូវការតិចអាចទៅមកបានណាចាតែតងតាមរយៈលេខបងសាឡាម៉ានគឺ010499499 010499499និងលេខ call center គឺ07ចា200 300សា070 200 300អរគុណពីកម្មវិធីសំសម្ណាក់បន្តិចសិនបរិខាទូរស័ព្ទដៃឈានមកគេនៅកម្ពុជាម្សៅទឹកដោះគោ From Baby ជាជម្រើសល្អបំផុតសម្រាប់កូនលោកអ្នកលេខទូរស័ព្ទ012 809 721តើលោកអ្នកកំពុងតែមានបញ្ហាក្លិនមាត់ស្រីវថ្មិញមិនមានកំណកកំបោរតាមមិនចានថ្មិញឈឺថ្មិញរាគស៊ីថ្មិញមានដែរឬទេប្រសិនលោកអ្នកកំពុងតែមានបញ្ហាដូចខាងលើនេះតាមមកថ្មិញមកជូឡាអាចជួយលោកអ្នកបានតាមថ្មិញមកជូឡាជាអ្នកឯកទេសបំបត្តិក្លិនមាត់តាមថ្មិញមកជូឡាសំដៅសត្វបរាមធម្មជាតិដូចជាជីអង្កាមអំបិលជីផ្លូការ៉ាបូនភីមសែននិងអសត្វបរាមជាច្រើនផ្សេងទៀតដែលអាចជួយព្យាបាលសុខភាពមាត់ថ្មិញរបស់លោកអ្នកដូចជាអាការៈស្រីថ្មិញឈាមមិនចានថ្មិញរាគស៊ីថ្មិញថ្មិញធំក្លិនមាត់និងធ្វើឲ្យថ្មិញបែបធម្មជាតិដូច្នេះលោកអ្នកអាចកម្មបានតាមរយៈលេខទូរស័ព្ទ02 81 66 71 070 80 50 80 097 98 93 733មានថាមិនមកជូឡានៅផ្ទះប្រៀបដូចជាមានតំណពលអ្នកប្រចាំគ្រួសាររបស់លោកអ្នកកុងហ្វូឡុងបរិខាត្រាប់ដៃឈានមកគេនៅកម្ពុជាម្សៅទឹកដោះគោ From Baby ជាជម្រើសល្អបំផុតសម្រាប់កូនលោកអ្នកលេខទូរស័ព្ទ02 809 221តើលោកអ្នកកំពុងតែមានបញ្ហាក្លិនមាត់
ស្រីថ្មិញថ្មិញមានកំណក់កំបោរឈាមតាមអញ្ចាញថ្មិញឈឺថ្មិញនិងរាគស៊ីថ្មិញមានដែរឬទេប្រសិនបើលោកអ្នកកំពុងតែមានបញ្ហាដូចខាងលើនេះថ្នាំថ្មិញមកជូឡាអាចជួយលោកអ្នកបានថ្នាំថ្មិញមកជូឡាជាអ្នកឯកទេសបំបត្តិខ្លួនមាត់ថ្នាំថ្មិញមកជូឡាផ្សំដោយឱសថបរាណធម្មជាតិដូចជាជីអង្កាមអំបិលជីផ្លូការ៉ាបូនភីមសែននិងឱសថបរាណជាច្រើនផ្សេងទៀតដែលអាចជួយព្យាបាលសុខភាពមាត់ថ្មិញរបស់លោកអ្នកដូចជាអាការៈស្រីថ្មិញឈាមតាមអញ្ចាញថ្មិញរាគស៊ីថ្មិញឈឺថ្មិញធំខ្លួនមាត់និងធ្វើឲ្យថ្មិញសោបែបធម្មជាតិដូច្នេះលោកអ្នកអាចកម្មង់ទិញបានតាមរយៈលេខទូរស័ព្ទ012 816671 070 85 50 80 097 98 733 មានថ្នាំដុតថ្មិញមកជូឡានៅផ្ទះប្រៀបដូចជាមានតនពេលម្នាក់ប្រចាំគ្រួសាររបស់លោកអ្នកកងហ្វូឡុងបរិការទូរស័ព្ទដៃឈានមុខគេនៅកម្ពុជាម្សៅ